បាទអរគុណលោកស្រីប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីបាទសូមស្វាគមន៍មកកាន់ឆានែលប្រុសខេអេអេហ្វីសអនយូចំណែកនៅអត្តបទរបស់ខ្លីៗចំនួន3មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់ដែលអត្តបទទី1បាទគឺតកតងនឹងបរិយាបាទពីការជើងម្នាក់បាទខិតខំតស៊ូដើម្បីចិញ្ចឹមបាទកូនដោយមិនលើកដៃបាទសុំទានគេនោះទេដោយខិតខំបាទលក់សាប៊ូលក់របស់របរផ្សេងៗតាមម៉ូតូដែលយើងឃើញហើយបាទពិតជាអនិច្ចមែនតែន ឥឡូវនេះត្រូវបានធ្វើការពេចបាទលោកស្រីទីតាណានឹងបានផ្ដល់នៅថវិកាក៏ដូចជាឧបត្ថម្ភនៅគ្រឿងបរិភោគឧបភោគផងដែរបាទយ៉ាងតិចទៀតយើងមកតាមដានលម្អិតមើលថាតើលោកស្រីទីតាណាបាទឧបត្ថម្ភប្រមាណដែរហើយអត្ថបទទី2គឺតកតងនឹងបាទប្អូនប្រុសទុតសាលីបាទតើប្រិមត្តនៅចាំទេឥឡូវនេះប្អូនប្រុសទុតសាលីបាននៅក្នុងប្រទេសកម្ពុជាយើងនៅឡើយនោះទេបាទតិចទៀតយើងមកចាំតាមដានលម្អិតទាំងអស់គ្នាបន្ថែម ហើយអត្តបទទី3បាទគឺតកតងនឹងក្រសួងសុខាភិបាលបានប្រកាសថាបាទជាដំណឹងល្អហើយថ្ងៃនេះអត់មានអ្នកឆ្លងបាទកូវីដនោះទេហើយមានអ្នកជាសះស្បើយដល់ទៅបាទ4នាក់ថែមទៀតបាទពិតជាដំណឹងល្អមែនតើបាទចឹងប្រិមត្តមកតាមដានជាមួយខ្ញុំបាទនៅអត្តបទបាទទាំងនេះដូចតទៅគួរឲ្យសរសើរណាស់លោកស្រីទីដានណារំភើបចិត្តខ្លាំងពេលបានលើពាក្យសម្ដីរបស់បងប្រុសពីការម្នាក់ គាត់បានប្រាប់ថាខ្ញុំពីការម៉ែនតែខ្ញុំប្រឹងប្រែងរកស៊ីដើម្បីចិញ្ចឹមកូនខ្ញុំមិនសុំទានគេនោះទេលោកស្រីទីដានណាដែលជាបុគ្គលដ៏ជោគជ័យម្នាក់ក្នុងវិស័យអនឡាញនិងជាបុគ្គលម្នាក់ដែលទទួលបានគោរពស្រឡាញ់ពីមហាជននិងគណត្រូវហ្វេនហ្វេនគ្រប់មជ្ឈដ្ឋានទឹកចិត្តដ៏ល្អមួយនេះបានធ្វើឲ្យលោកស្រីកាន់តែទទួលបានការស្រឡាញ់យ៉ាងខ្លាំងពីបងប្អូនដោយឡែកនៅថ្ងៃនេះដែរលោកស្រីទីដានណាបាននាំយកអំណោយ
លោកស្រីពិតជាមានការកោតសរសើរពីទឹកចិត្តរបស់បងប្រុសយ៉ាងអស់ពីចិត្តលោកស្រីរៀបរាប់ឲ្យដឹងថាខ្ញុំពីការម៉ែនតែខ្ញុំប្រឹងរកស៊ីចិញ្ចឹមកូនខ្ញុំមិនសុំទានគេទេព្រោះពេលកូនធំទៅខ្មាស់គេនេះជាសម្ដីដែលខ្ញុំពេញចិត្តបំផុតលោកស្រីបានបន្តទៀតថានាងខ្ញុំបានឲ្យគេតាមមករោគពូម្នាក់នេះឃើញហើយនៅផ្សារបឹងសាឡាងថ្មីជូនគាត់ 2 ដងកមីត្រីខទឹកផ្លែឈើទឹកដោះគោឆៅនិងគ្រឿងឧបភោគបរិភោគដល់គាត់ដើម្បីចិញ្ចឹមកូនកូនបន្តគាត់ថាព្រឹកឡើងយកកសែតបោះឲ្យគេតាមផ្ទះថ្ងៃបន្តិចដឹកសាប៊ូលាងចានច្រកដបលក់តាមផ្សារនានាដល់ពេលល្ងាចប្រឹងធ្វើសាប៊ូច្រកសាប៊ូគាត់ស្វិតជើងទាំងសងខាងតែតស៊ូណាស់រកស៊ីចិញ្ចឹមកូនកូនបីនាក់មិនឲ្យលំបាកទេកូនកូនសុទ្ធតែបានរៀនសូត្រ គាត់និយាយថាខ្លួនឯងពិបាកមើលពួកគាត់សិនគាត់មិនអាចដើរបានតែនៅតែតស៊ូចិញ្ចឹមកូនបានអ្នកមានកាយសម្បត្តិគ្រប់គ្រាន់ត្រូវខិតខំប្រឹងប្រែងជួយខ្លួនឯងសិនមុនគេជួយយើងបាទប្រិមត្តនេះគឺតកតងនឹងបាទលោកស្រីទីដាណាបានជួយដល់បងប្រុសបាទពីការម្នាក់ដែលស្វិតជើងទាំងសងខាងហើយចិញ្ចឹមកូនដល់ទៅ3នាក់បាទដល់ឲ្យឃើញភរិយារបស់គាត់នៅណាទៅបាទ ហើយឥឡូវនេះលោកស្រីក៏បានជួយឧបត្ថម្ភនៅថវិកាបាទចំនួនពី2,000 ដុល្លារបាទសម្រាប់ទិញម៉ូតូបាទថ្មីហើយនឹងបាទគ្រឿងឧបភោគបរិភោគជាច្រើនទៀតបាទពិតជាទឹកចិត្តល្អប្រពៃណាស់បាទចុះខ្ញុំបាទក៏សូមជូនពរដល់បាទលោកស្រីនិងស្វាមីបាទជួបតែសំណាងល្អសុខភាពល្អហើយយុវជនយុវផងដែរបាទប្រិមិត្តសូមបញ្ជាក់អត្តបទនឹងហើយយើងមកតាមដានអត្តបទមួយទៀតបាទតកតងនឹងប្អូនប្រុសទុសាលីវិញម្ដងដែលអាចនិយាយបាទច្រើនភាសានោះ នៅចាំទីស្ងាត់ស្ងាត់ប្អូនប្រុសបាទបានទៅជួបគ្រប់គ្រងហាងកាហ្វេវប្បធម៌ភ្នំពេញរហូតដល់អាចារ្យធំលាន់បាត់សរសើរបែបនេះថាប្អូនប្រុសទុសាលីដែលប្រិមិត្តស្គាល់តាមរយៈការតស៊ូនិងចេះប្រើភាសារហូតត្រូវបានសប្បុរសជនជួយឧបត្ថម្ភបានទៅរៀនសូត្របន្ថែមនៅឯបរទេសហើយលទ្ធផលគឺប្អូនប្រុសទុសាលីពិតជាបានខិតខំប្រឹងប្រែងរៀនសូត្រនិងតែងតែទទួលបានការកោតសរសើរពីមហាជននៅក្នុងស្រុកក៏ដូចជាជនបរទេសផងដែរ ដោយឡែកនៅក្នុងអំឡុងពេលកូវីដ19ប្អូនប្រុសទុសាលីកំពុងតែស្ថិតនៅក្នុងកំពុងតែស្ថិតនៅក្នុងប្រទេសកម្ពុជាសិនហើយនៅមុននេះបន្តិចប្អូនប្រុសទុសាលីក៏បានឆ្លៀតពេលទៅគាំទ្រនៅហាងកាហ្វេវប្បធម៌ភ្នំពេញខាលឆឡូកាហ្វេរបស់លោកអាចារ្យធំនៅក្នុងនោះដែរអាចារ្យធំក៏បានបង្ហោះសារថាក្មួយទុសាលីមកអើតផ្ទះកាហ្វេវប្បធម៌ភ្នំពេញអរគុណបេះដូងវប្បធម៌ទៅមុខជានិច្ច
បាទប្រិមត្តនេះគឺតកតងនឹងធុសលីបាទដែលមកយៈមុននោះឃើញថាបាក់ក្មេងយ៉ាងល្អិតទេបាទឥឡូវនេះរៀងធំហើយហើយរូបរាងក៏សង្ហាថែមទៀតផងបាទជូនពរដល់ប្អូនធុសលីបាទជួបតែសំណាងល្អជោគជ័យនៅក្នុងឆាកជីវិតផងដែរបាទប្រិមត្តយើងបន្តអត្ថបទមួយទៀតដែលតកតងនឹងបាទក្រសួងបានប្រកាសបាទតកតងនឹង កូវីដ-19 ប្រចាំខែធ្នូក្រសួងប្រកាសមិនមានរកឃើញករណីឆ្លងកូវីដ-19 នោះទេខណៈអ្នកជំងឺ4នាក់ថែមទៀតបានជាសះស្បើយភ្នំពេញក្រសួងសុខាភិបាលនៅព្រឹកថ្ងៃទី28ខែធ្នូឆ្នាំ2020នេះបានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ពីការមិនមានរកឃើញករណីឆ្លងកូវីដ-19ថ្មីនោះទេខណៈអ្នកជំងឺចំនួន4នាក់ថែមទៀត បានជាសះស្បើយនឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យអ្នកជាសះស្បើយទាំង4នាក់នោះរួមមានទី1បុរសជនជាតិខ្មែរអាយុ35ឆ្នាំស្នាក់នៅសង្កាត់បឹងកេងកងបីខណ្ឌបឹងកេងកងរាជធានីភ្នំពេញបានទៅហាងសែនដូសាខាបឹងកេងកងកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយនឹងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទី2បុរសជនជាតិសក់ដានី អាយុ46ឆ្នាំស្នាក់នៅសន្តិការគេ1នៅក្នុងរាជធានីភ្នំពេញជាអ្នកធ្វើដំណើរមកពីប្រទេសសក់ដានីបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានាថ្ងៃទី1ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយនឹងអនុញ្ញាតឲ្យចេញពីមជ្ឈមណ្ឌលកម្ចាត់រោគរបេងនិងហុងសិនដឹកនាំភ្នំពេញទី3ស្ត្រីជនជាតិជប៉ុនអាយុ21ឆ្នាំ ស្នាក់នៅសន្តិការគេ1នៅក្នុងរាជធានីភ្នំពេញជាអ្នកធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានាថ្ងៃទី13ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតទី4ស្ត្រីជនជាតិខ្មែរអាមេរិកកាំងអាយុ55ឆ្នាំស្នាក់នៅសន្តិការគេ1ក្នុងរាជធានីភ្នំពេញបានធ្វើដំណើរមកពីប្រទេសអាមេរិកបន្តជើងហោះហើរ នៅឯប្រទេសចិនតៃវ៉ាន់មកដល់កម្ពុជានាថ្ងៃទី20ខែធ្នូឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយនិងអនុញ្ញាតឲ្យចេញពីមជ្ឈមណ្ឌលជាតិកម្ចាត់រោគរបេងនិងហុងសិនរាជធានីភ្នំពេញសូមជម្រាបផងដែរថាកាត់មកត្រឹមម៉ោង7:00ដល់ថ្ងៃទី28ខែធ្នូឆ្នាំ2020នេះកម្ពុជាបានរកឃើញអ្នកឆ្លងកូវីដ-19ចំនួន316នាក់ក្នុងនោះអ្នកព្យាបាលជាសះស្បើយចំនួន316នាក់ និងអ្នកកំពុងតែសម្រាប់ជាបាននៅមន្ទីរពេទ្យចំនួន4នាក់សម្រាប់អ្នកជាប់ពាក់ព័ន្ធនឹងព្រឹត្តិការណ៍សហគមន៍28វិជ្ជការវិញរកឃើញវិជ្ជមានចំនួន41 នាក់ក្នុងនោះបានជាសះស្បើយចំនួន38នាក់និង3នាក់ទៀតកំពុងតែសម្រាប់ជាបាននៅមន្ទីរពេទ្យបាទប្រិមិត្តនេះគឺតកតងនឹងដំណឹងល្អបាទអបអរសាទរមែនតើដែលក្រសួងបានប្រកាសថាថ្ងៃនេះបាទរកអត់ឃើញនៅវិជ្ជមានកូវីដ-19នោះទេ មានអ្នកជាសះស្បើយបាទរហូតដល់ទៅបាទ4នាក់បាទពិតជាល្អមែនតើអរគុណណាស់ប្រិមត្តសម្រាប់ការតាមដានទស្សនានៅអត្ថបទបាទខ្លីៗទាំងនេះ